បាទសួស្តីបងប្អូនអឺ disjoncteur ការពាររន្ទះយើងអាប្រភេទ 3 in 1ណាចូល stock វិញហើយបាទអញ្ចឹងដាច់ stock មួយរយៈមានបងប្អូនយើងសួររកជាច្រើនឥឡូវចូល stock វិញបងប្អូនបាទអញ្ចឹងអានេះគឺជាប្រភេទ disjoncteur ការពាររន្ទះបងប្អូន3 in 1វាមានមុខងារការពារទៅលើលើបន្ទុកលើអំពែលោតទូសេលោតការពារទៅលើឆក់លោតការពារទៅលើជ្រាបចរន្តលោតការពារទៅលើតង់ស្យុងរន្ទះហើយបញ្ជាក់ប្រភេទនេះគឺយើងត្រូវភ្ជាប់ខ្សែដីដើម្បីឲ្យមុខងារការពាររន្ទះវាធ្វើការបានល្អបាទអញ្ចឹងប្រភេទនេះគឺចំជាប្រភេទ disjoncteur ការពាររន្ទះតែម្ដងមិនមែន disjoncteur ឆក់លោតលោតពេលដែលមានតង់ស្យុងរន្ទះប៉ះជាមួយខ្សែបណ្ដាញវាលោតទេណាអានេះគឺជាប្រភេទ disjoncteur ដែលមានប្រកបជាមួយនឹង surge arrester ឬក៏យើងហៅថា FPD នៅក្នុងតួវាតែម្ដងបាទអញ្ចឹងអឺដាច់ខាតគឺយើងត្រូវតែមានខ្សែដីសម្រាប់ disjoncteur ការពាររន្ទះបាទអញ្ចឹងខ្សែដីនេះបងប្អូនទាំងគ្នាជាប់ចូលកន្លែងជើងមួយនេះបាទអានេះអឺខាង L N និងខ្សែដីបាទអញ្ចឹងចូលពីលើ3ចេញមកវិញ2បាទអញ្ចឹងហេតុអីបានចូល3ដោយសារ3ហ្នឹងគឺវាមានខ្សែដីមួយណាបាទអញ្ចឹងដាច់ស្តុកមួយរយៈមានបងប្អូនយើងសួររកជាច្រើនឥឡូវហ្នឹងចូលស្តុកវិញណាបងប្អូនមានគ្រប់លេខចាប់ពីលេខ16អំពែរហូតដល់63អំពែអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការដាក់នៅក្នុងផ្ទះបងប្អូនការពារទៅលើតង់ស្យុងរន្ទះដែលជ្រាបចូលតាមរយៈខ្សែបញ្ជូនបងប្អូនអរគ្នាអាចតាក់ទងបានពេលដែលបងប្អូនទាំងអស់គ្នាចប់ហើយតខ្សែដីបានត្រឹមត្រូវគឺវាការពាររន្ទះដែលលេចជ្រាបតាមខ្សែបញ្ជូនបាន100%។